បាទសូមគោរពពុកម៉ែបងប្អូននិងបងប្អូនសិស្សានុសិស្សទាំងអស់ថ្ងៃនេះយើងមកសិក្សាអំពី farming ដែលនេះគឺជាការសន្ទនាខ្លីមួយដែលយើងត្រូវយល់ដឹងអំទាំងអស់គ្នាហើយ farming នេះយើងប្រែថាកសិកម្មអញ្ចឹងបុប្ផាបានសួរថា what are your parents what are your parents តើគ្រួសាររបស់អ្នកជាអ្វីបុរសឆ្លើយថា they are farmers បណ្ដាពួកគេគឺជាកសិករបុប្ផាក៏សួរបន្តទៀតថា what do they plan តើពួកគាត់ដាំដំណាំអ្វីបុរសឆ្លើយថា they plan rye ពួកគេដាំស្រូវបុប្ផាសួរបន្តទៀតថា Who blow the field នោះណាជាអ្នកភ្ជួរដីស្រែ My father blow the field នេះថាឪពុករបស់ខ្ញុំជាអ្នកភ្ជួរដីស្រែ Who plan rye នោះណាជាអ្នកស្ទូងស្រូវឬក៏នោះណាជាអ្នកដាំស្រូវ My sister and I plan rye បានន័យថា My sister and I plan rye បានន័យថាប្អូនស្រីរបស់ខ្ញុំហើយនិងខ្ញុំជាអ្នកស្ទូងស្រូវបាទសូមអរគុណពុកម៉ែបងប្អូនចំពោះបងប្អូនណាដែលមិនទាន់ចុច Subscribe សូមជួយចុច Subscribe ដើម្បីទទួលបានមេរៀនថ្មីជាបន្តទៀតបាទសូមអរគុណនិងសូមគោរពលា